ក្លឹបធំមួយកំពុងតែត្រៀមផ្តល់ជូនសំណើនាំយក Cristiano Ronaldo ចេញពីក្រុម Manchester United នៅដើមឆ្នាំក្រោយខ្សែប្រយុទ្ធ Cristiano Ronaldo ថ្មីៗនេះត្រូវបានគេរាយការណ៍កំពុងតែទទួលបានឱកាសនៅក្នុងការចាក់ចេញពីក្លឹបបិសាចក្រហម Manchester United នៅក្នុងខែមករាឆ្នាំក្រោយនេះបន្ទាប់ពីក្លឹបធំមួយកំពុងតែរៀបចំផ្តល់ជូនសំណើដើម្បីចុះហត្ថលេខាទៅលើរូបគេជាការពិតណាស់អតីតតារារបស់ក្រុមរៀលម៉ាឌ្រីដរូបនេះត្រូវបានភ្ជាប់ទំនាក់ទំនងយ៉ាងខ្លាំងជាមួយនឹងការចាក់ចេញពីទឹកដីអូលត្រាហ្វតកាលពីទីផ្សារដោះដូរកីឡាករនាពេលកន្លងទៅបន្ទាប់ពីគេបានប្រាជ្ញានៅក្នុងការស្វែងរកកន្លែងលេងថ្មីដែលអាចផ្តល់ឱកាសទៅដល់ខ្លួនសម្រាប់លេងនៅក្នុងពានរង្វាន់ Champions League ទន្ទឹមនឹងនេះផងដែរទំនាក់ទំនងរបស់ Cristiano Ronaldo ជាមួយនឹងក្លឹបហាក់កំពុងតែមានភាពប្រស្រាំរួចហើយផងនោះដោយការពីពេលកន្លងទៅលោកគ្រូបង្វឹក Erik ten Hag បានសម្រេចចិត្តដកឈ្មោះគេចេញពីក្រុមទល់ជាមួយនឹងក្រុម Chelseaកាលពីថ្ងៃ$22ដោយសារតែបង្ហាញឥរិយាបថមិនល្អនៅក្នុងការប្រកួតទល់ជាមួយនឹងក្រុមស្ពើទោះបីជាយ៉ាងណាក៏ដោយយោងទៅតាមសារព័ត៌មាន Daily Mirror បានអះអាងថាអតីតក្លឹប Sporting របស់គេអាចនឹងព្យាយាមដាក់ជូនសំណើទៅកាន់ក្លឹប Manchester United នៅដើមឆ្នាំ2023ខាងមុខនេះដើម្បីនាំយកខ្សែប្រយុទ្ធវ័យ37ឆ្នាំត្រឡប់ទៅកាន់ទឹកដីពូទកាល់វិញមិនតែប៉ុណ្ណោះប្រភពដដែលនេះបានបង្ហាញទៀតថាក្លឹប Sporting សង្ឃឹមថានឹងអាចទាក់ទាញចិត្តរបស់ Ronaldo បានប្រសិនណាបើពួកគេអាចទទួលបានកៅអីទៅលេងវគ្គ16ក្រុមនៅក្នុងពានរង្វាន់ Champions League នោះ